បរិះខាងខ្លាំងខ្លាំងអំណាចជិត45ឆ្នាំលោកហ៊ុនសែនប្រកាសលៀលែងតំណែងនាយករដ្ឋមន្ត្រីកម្ពុជាកាលចាប់ពីថ្ងៃទី22ខែសីហាឆ្នាំ2023តទៅដោយលោកហ៊ុនម៉ាណែតនឹងត្រូវក្លាយជានាយករដ្ឋមន្ត្រីថ្មីបន្ទាប់ពីរដ្ឋសភាបើកកិច្ចប្រជុំលើកដំបូងគណៈរដ្ឋមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដ្នណៈចាស់ចាស់ក៏ត្រូវលៀលែងពីតំណែងក្នុងជួររដ្ឋាភិបាលផងដែរមានដំណំផ្នែកក្រាញអំណាចអតីតកម្មាភិបាលផ្នែកកងក្រហមតត្រកូលតត្រកូលពីអពុកតកូនលោកហ៊ុនសែន ផ្សាយផ្ទាល់ពិសេសតាមបណ្ដាញប្រព័ន្ធផ្សព្វផ្សាយនានានៅថ្ងៃនេះថាក្រោយចាក់ចេញពីដំណែងជានាយករដ្ឋមន្ត្រីលោកនឹងកាន់តំណែងជាប្រធានគណៈបកប្រជាជនកម្ពុជាជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រនិងជាប្រធានព្រឹទ្ធសភានៅដើមឆ្នាំ2024តាមបីកាន់មុខន िती ជាប្រមុខរដ្ឋស្ដីទីដែលពេលអវត្តមានព្រះមហាក្សត្រផងដែរខណៈមន្ត្រីជាន់ខ្ពស់បកការអំណាចដូចជាលោកសខេងលោកហេងសំរិនលោកម៉ែនសំអនលោកទៀបាញ់ ក៏នឹងតែងតាំងជីអូដំក្រមរក្សាផ្ទាល់របស់ព្រះមហាសេដ្ឋថែមទៀតហើយរាយអាយលោកសាយជុំគេមិនបានឮលោកហ៊ុនសែនប្រកាសថានឹងទៅតែងតាំងក្នុងមុខនេតិណាមួយនោះទេលោកហ៊ុនសែនដែលគេស្គាល់ថាជាមេដឹកនាំដែលរំលោភអំណាចប្រាច់មុខនៅប្រទេសកម្ពុជាលើកឡើងថាព្រះមហាសេដ្ឋខ្មែរនឹងតែងតាំងនយោបាយរដ្ឋមន្ត្រីថ្មីនៅថ្ងៃទី7ខែសីហាឆ្នាំ2023បន្តមកនៅថ្ងៃទី21ខែសីហាប្រ Ã ងនឹងកោះប្រជុំសភាលើកដំបូងហើយនៅពេលរសៀលថ្ងៃដដែលនោះសមាជិករដ្ឋសភានឹងស្ប លោកហ៊ុនសែនបានតាមថានៅថ្ងៃទី22ខែសីហារដ្ឋាភិបាលនឹងកោះប្រជុំក្រុមកាដឹកនាំរបស់រដ្ឋបាលឲ្យក្បាលម៉ាស៊ីននៃរដ្ឋាភិបាលនិងក្បាលម៉ាស៊ីននៃរាជរដ្ឋាភិបាលនឹងត្រូវបង្កើតឡើងនៅពេលនោះហើយនៅពេលរសៀលថ្ងៃដដែលនោះសមាជិករាជរដ្ឋាភិបាលនឹងត្រូវបានស្បត់ជួលកាន់តម្លែងផងដែរលោកថាលោកហ៊ុនម៉ាណែតនឹងចាប់ផ្ដើមធ្វើនយោបាយរដ្ឋមន្ត្រីនៅល្ងាចថ្ងៃទី22ខែសីហាឆ្នាំ2023ខាងមុខ ហើយពួកគេចង់ហៅនយោរដ្ឋមន្ត្រីក៏ហៅទៅមិនចង់ហៅក៏នៅហៅក្រៅច្បាប់ទៅដោយសារតែពលរដ្ឋជាង84%បានបោះឆ្នោតហើយក្នុងនោះមាន82%បានគាំទ្រនិងគ្រប់គ្រាន់ណាស់ទៅហើយបរិះខ្លាំងរំលោភអំណាចបង្ខំច្បាប់លោកអូនសែនអះអាងថាបើទោះបីជាលោកលៀលែងតំណែងជានយោរដ្ឋមន្ត្រីក៏ដោយក៏លោកនៅតែ ទូអង្គនយោបាយដឹកនាំប្រទេសបន្តទៀតក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជាប៉ុន្តែលោកនឹងមិនជ្រៀកជ្រែកកិច្ចការរបស់នាយករដ្ឋមន្ត្រីឬរាជរដ្ឋាភិបាលថ្មីនោះឡើយទោះជាយ៉ាងណាក្តីក្នុងនីតិច ong ក្រោយលោកហ៊ុនសែនព្រមានថាក្រុមជ្រុលនិយមត្រូវតែលុបបំបាត់ឲ្យអស់ពីប្រទេសកម្ពុជាទោះបីលោកត្រូវលៀលែងตำណៃពីនាយករដ្ឋមន្ត្រីក៏ដោយប្រោះច្បាប់ប្រទេសកម្ពុជាមានស្រាប់ដើម្បីអនុវត្តបោសសម្អាតអ្នកទាំងនោះ ការប្រកាសលាលែងតំណែងជានាយករដ្ឋមន្ត្រីប្រទេសកម្ពុជាពីសំណាក់លោកហ៊ុនសែននៅពេលនេះធ្វើឡើងដើម្បីផ្ទេរអំណាចទៅឲ្យកូនប្រុសរបស់គាត់គឺលោកហ៊ុនម៉ាណែតដែលគេមូលឃើញថាជាការផ្ទេរអំណាចតតពុជដល់តតត្រកូលហ៊ុនដើម្បីក្តោបក្តាប់ប្រទេសកម្ពុជាតទៅថ្ងៃមុខទាក់ទងនឹងបញ្ហានេះកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2022លោកហ៊ុនសែនបានលើកឡើងថាលោកនឹងកាន់តំណែងជាប្រធានគណៈបកតទៅថ្ងៃមុខបន្តទៀត បាទប្រប័យជាលោកចាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីក៏ដោយព្រោះថាប្រសិនបើនាយករដ្ឋមន្ត្រីថ្មីនិងគណៈរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីថ្មីអនុវត្តខុសពីគោលការណ៍គោលចម្បងប ක් នោះលោកនឹងមានសិទ្ធិដកតំណែងរបស់ពួកគេគ្រប់ពេលវេលាទាំងអស់ព្រោះថានៅប្រទេសកម្ពុជាពលរដ្ឋបានឆ្លណាត់ឲ្យគណៈប ක් ដូច្នេះប ක් ត្រូវតែមានសិទ្ធិពេញលេងក្នុងការគ្រប់គ្រងអ្នកទាំងនោះ អតីតរដ្ឋមន្ត្រីជួរបពគណៈបកសុគ្រូជាតិលោកមេឃសវណ្ណរាប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការលៀលែងចេញពីអំណាចជានយោបាយរដ្ឋមន្ត្រីរបស់លោកហ៊ុនសែនមិនមែនមានន័យថាគាត់អស់អំណាចនោះទេព្រោះតំណែងដែលគាត់គ្រងក្នុងការកាប់ដែលមានរៀបរាប់មកនេះគឺជាតំណែងដែលពពពេញទៅដោយអំណាចបញ្ជានិងចាត់តាំងទាំងអស់លោកមេឃសវណ្ណរាលើកឡើងថាពីនេះការបោះឆ្នោត របស់ការប so ោ piep, Wet, эн, xa, Nẹ, bay, đoạn, ះចម្រៀនទៅរកការចងក្រងអំណាចជា4ស្រឡាយបានរីកដុសដាលនិងបោះចម្រៀនបានមួយដំណាក់កាលហើយនៅពេលដែលផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាជាពិសេសនិមន្ត្រីជាន់ខ្ពស់គណៈបកនេះបានឯកភាពនិងផែនការរៀបចំអ្នកបន្តវេនរបស់បកកាន់អំណាចក៏ដូចជាអ្នកបន្តវេនកាន់កាប់អំណាចក្នុងក្រមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅថ្ងៃមុខចំណែកអ្នកវិភាកនយោបាយនិងជាប្រធានវេទកាពលរដ្ឋលោកកឹមសុខប្រាប់សារព័ត៌មាននៅ Cambodia Daily នៅថ្ងៃនេះដែរថា ការប្រកាសផ្ទេរអំណាចរបស់លោកហ៊ុនសែនទៅលោកហ៊ុនម៉ាណែតនៅពេលនេះគាត់មានល្បិច២យ៉ាងដើម្បីឲ្យផែនការផ្ទេរអំណាចនេះបានសម្រេចទី១គឺត្រូវតែផ្ទេរអំណាចនេះឲ្យបានមុនការប្រកាសដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិជុំវិញការបោះឆ្នោតមិនត្រឹមត្រូវនៅពេលនេះដើម្បីជៀសវាងក្នុងការជំទាស់ផ្ទៃក្នុងរបស់គាត់ក្រោមហេតុផលថាលោកហ៊ុនម៉ាណែតនៅក្មេងខ្ចីក្នុងការដឹកនាំប្រទេសនៅពេលទណ្ឌកម្មទាំងនោះបានមកដល់ ចំណែកទី2នៅពេលដែលสหរដ្ឋអាមេរិកបញ្ាញសញ្ញាមុនគេក្នុងការប្រកាសដាក់ទណ្ឌកម្មលើរដ្ឋភិបាលថ្មីដែលកើតក្រោយការបោះឆ្នោតនៅពេលនេះលោកហ៊ុនសែនប្រើល្បិចប្រកាសផ្ទេរអំណាចទៅកូនប្រុសរបស់គាត់ស្កាត់មុខឲ្យបានមុនឲ្យហើយដើម្បីចង់ដឹងថាភាគីណានៅផ្ទៃក្នុងរបស់គាត់ជំទាស់នឹងផែនការផ្ទេរអំណាចនេះដើម្បីឲ្យគាត់មានឱកាសកម្ចាត់អ្នកទាំងនោះឲ្យហើយដើម្បីធានាដល់ការស្នងអំណាចនេះ ដោយលេចអធិតៈតំណាងរាសគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានសរសេរលើកណ្ដានេះហ្វេសប៊ុករបស់លោកនៅថ្ងៃនេះថាប្រព័ន្ធដឹកនាំនៅប្រទេសដែលលោកហ៊ុនសែនប្រកាសផ្ទេរអំណាចឲ្យកូនប្រុសរបស់គាត់បន្តអំណាចបែបនេះពិតជាមានតែមួយគ្មានពីរនៅលើពិភពលោកដែលតំណងជាលោកចង់សម្ដៅទៅដល់ការចងក្រងអំណាចជាខ្សែស្រឡាយក្នុងក្រុមគ្រួសាររបស់គាត់ក្នុងប្រទេសដែលប្រក annt យករបបប្រជាធិបតេយ្យ សូមបញ្ជាក់ផងដែរថាការក្នុងកិច្ចសភាជាមួយនឹងលោក Brad Adam លោកថាប្រទេសកម្ពុជាមិនអាចคล้ายទៅជាប្រទេសកូរ៉េខាងជើងបាននោះទេពីព្រោះសប្តាហ៍ថ្ងៃនេះសមាជិកគណៈបពាប្រជាជនកម្ពុជានិងសមាជិករដ្ឋធម្មភាលមានទ្របសម្បត្តិមានផលប្រយោជន៍ច្រើនណាស់ដែលมันអាចរំលាយมันអាចបំបត្តិបានមេត្រាមួយនៃរដ្ឋធម្មនុញ្ញជាតិថាប្រទេសកម្ពុជាជា អប្រិហិទ្ធិណាច័កដែលប្រតិបត្តិតាមរដ្ឋវិជ្ជាប្រតិបត្តិសេរីពហុបកប៉ុន្តែប្រទេសកម្ពុជាក្រោមការត្រួតត្រារយៈពេល40ឆ្នាំរបស់លោកហ៊ុនសែនត្រូវគេមើលឃើញថាដែនដីសវណ្ណភូមិមួយនេះកំពុងធ្លាក់ទៅក្នុងការគ្រប់គ្រងតាមបែបក្រូសាននិយមដោយប្រទេសកុម្មុយនីសបដិការទៅហើយសប្តាហ៍ថ្ងៃនេះ។